បងប្អូនហ្នឹងចេញបេសកកម្មកាត់ទាបងប្អូនចាំមើលថាពីរនាក់ចាប់ទាបានស៊ីបងប្អូនចាំមើលទាំងអស់គ្នា ទីយកអាតតែ យើងកំពុងតែឈរមើលសិនបងប្អូនអត់ហ៊ានចាប់អាចចាប់ទៅចំមេផាពូគាត់ទុកចឹងណាអញ្ចឹងយើងក្រោយពូមកពីធ្វើការវិញស្ដីឲ្យ ឥឡូវយើងគៀងវាចូលកន្លោះទៅដើម្បីចាប់បានគ្រូបងប្អូន គាត់មិនចាក់អីទៅមកវិញ ត្រៀមឆ្ងាញ់មាត់ម៉ែសិនតែដល់នេះមើលម៉ែដល់នេះអត់មាន ពេលនេះយើងធ្វើមកដល់ទៀត ដល់នេះលាក់លាក់សិនលាក់សិន យើងចិត្តធ្វើទុកហើយបងឥឡូវនេះយើងសម្រាប់ចិត្តថាឆាបងអត់យកទៅញ៉ាំលើទេព្រោះ ខាងខាងជួយ ឆាវាធ្វើមួយទឹកខ្លាំង បាទឥឡូវបងគាត់ឧបត្ថម្ភមុនមួយទៀតបងប្អូនបាទឥឡូវយើងបែងចែកជាពីរពុកម្ហូបបងប្អូនយើងអាំងមួយយើងឆាគ្រឿងមួយបងប្អូនកាន់តែអែមទៅហើយឥឡូវយើងកំពុងតែពិចារណាគ្នាថាគួរទុកមួយស្អែកឬក៏ប្រហោយថ្ងៃហ្នឹងទាំងអស់ហ្មងឥឡូវក៏សម្រេចចិត្តថាស៊ីទាំងអស់ហ្មងស្អែកចាំស៊ីប្រហុកឥឡូវដល់វគ្គបិចមន់បងប្អូនម្ចាស់មន់បិចមន់ហើយម្ចាស់ទាគេបិចទៀតទៅហើយខ្ញុំវិញគ្មានបានប្រយោជន៍ទេបងប្អូនអើយគួយចាំទៅទីនេះឥឡូវបងគាត់បញ្ចេញថ្លៃដៃហើយកាប់មន់យកទៅឆាបងប្អូន ហើយទីឥឡូវយើងបត់ហើយយើងរកនៅសល់រោមទីទីបងដើម្បីយកអាំងវាបងអញ្ចឹងណាបងប្អូនឥឡូវនេះទាយើងគឺថាយកមកប្រឡាក់បងប្អូនប្រឡាក់គ្រឿងហើយយើងយកទៅអាំងតំណងតែបងប្អូនបាទអង្គុយអត់ប្រយោជន៍មួយថ្ងៃឥឡូវគេឲ្យបុកគ្រឿងបងប្អូនតែយើងបានបញ្ចេញថ្មីដៃគេដែរចាំមើលថាស៊ីកាត់អត់ នេះឥឡូវបងគាត់បញ្ចេញថ្មីដៃ មើលដៃមើលដៃជាតិទេមែនបងប្អូនមកអត់ពេកអត់មកអត់ពេកអត់តិចតិច ឥឡូវទាហ្នឹងយើងយកមកអាំងបងវាចិត្តឆ្អិនហ្នឹងបងណាចិត្តបានឆ្ងាញ់ហើយហើយមន់យើងយកមកឆាគ្រឿងបងហើយឥឡូវយើងបន្តលាបគ្រឿងវាពីលើបងអាគ្រឿងយើងសល់ពីប្រឡាក់យើងយកមកលាបវាតិចតិចមកដើម្បីឲ្យវាមានរសជាតិកាន់តែឆ្ងាញ់ណាបងប្អូនតែពេលញ៉ាំហ្នឹងអត់បានថតដោយសារលពញ៉ាំពេក